កាន់តាវិនសិនដប៉ូថ្ងៃទី27ខែកញ្ញាវិនសិនដប៉ូកើតនៅចិត្តទីក្រុងដាកក្នុងភូមិតូចមួយដែលសពថ្ងៃគេហៅថាភូមិវិនសិននៅប្រទេសបារាំងក្នុងសតវត្សទី16ហើយពុកម្តាយជាកសិករមានកូនប្រុស4នាក់និងកូនស្រី2នាក់ ហើយវិនសេនជាកូនទី3កាពីតូចម្ដាយរបស់លោកបានណែនាំលោកឲ្យស្គាល់និងស្រឡាញ់ព្រះយេស៊ូវយ៉ាងខ្លាំងដោយអានព្រះកំពីជារឿងរស់ថ្ងៃមុនចុះដំណេកម្ដាយរបស់លោកប្រាប់លោកថាមនុស្សគ្រប់រូបមានតម្លៃចំពោះព្រះយេស៊ូវឲ្យព្រះអង្គស្រឡាញ់មនុស្សយើងនិងណែនាំឲ្យមនុស្សយើងដូចជាកងវាដែលណែនាំវង្សសັດរបស់ខ្លួនដោយថ្នាក់ធ្នមច ின ិចយ៉ាងដូចនេះដែរឪពុកម្ដាយរបស់លោកវិនសេនឃើញថាលោកមានភាពវៃឆ្លាត ហើយក៏បានសម្រេចចិត្តលោកកោដើម្បីយកប្រាក់ឲ្យវិនសែនទៅបន្តរៀននៅទីក្រុងដើម្បីคลายជាបৌជិជា។លោកតែងតែទទួលភៀបជុកជ័យគ្រប់យ៉ាងដែលជាហេតុនាំឲ្យវិនសែនកើតចិត្តឆ្មងឆ្ឆៃក្រអឺតក្រទោមនិងចាប់ផ្ដើមមើងងាយនិងរើសអើងអ្នកក្រីក្រ។នៅក្នុងឆ្នាំ1600លោកបានទទួលពិធីតែងតាំងជាបৌជិជាពេលនោះលោកមានវ័យប្រហែល20ឆ្នាំ។លោកមានបំងតែមួយគត់ គឺចង់រសនៅក្នុងភាពសុខស្រួលលោកបានចំណាយពេលវេលាច្រើនដើម្បីជួបជាមួយអ្នកមានមុខមានមាត់នៅក្នុងសង្គមលោកចង់បានកិត្តិយសនិងអំណាចក្រោយមកលោកបានជួបជាមួយម្ចាស់ស្ត្រីម៉ាកាត់គេបានឲ្យលោកធ្វើជាបោជិការផងនិងជាទីប្រឹក្សារបស់ម្ចាស់ស្ត្រីម៉ាកាត់ផងម្ចាស់ស្ត្រីអង្គនេះបានបង្កើតមន្ទីរពេទ្យមួយដើម្បីទទួលអ្នកជំងឺក្រីក្រហើយបានសុំឲ្យវិនសេនជួយបំរើអ្នកក្រីក្រដែលស៊ូសុខទុក្ខអ្នកជំងឺនៅមន្ទីរពេទ្យ ឯនោះលោកភញាក់ចិត្តយ៉ាងខ្លាំងដោយអាណិតអ្នកជំងឺដល់វេទនាទាំងនោះដោយមួយក្រែគេដាក់10ညហើយអ្នកបំរើតិចតួចព្រមទាំងគ្មានលុយគ្រប់គ្រាន់ផងដែរលោកវិនសិនរមជួយចិត្តយ៉ាងខ្លាំងលោកអរិធានដើម្បីជួយអ្នកជំងឺទាំងនោះថ្ងៃមួយគាត់បានទទួលលុយយ៉ាងច្រើនហើយគាត់ដឹកក្នុងចិត្តថាប្រសិនបើខ្ញុំຕົកលុយនេះដើម្បីខ្លួនឯងវាមិនសមនោះទេលោកបានយកលុយទាំងនោះទៅជួយអ្នកជំងឺនៅក្នុងមន្ទីរពេទ្យ លោកបានរិះគិតយ៉ាងស៊ីជ្រៅនៅក្នុងជីវិតថាទ្រព្យសម្បត្តិកិត្តិយសនិងអំណាចมันអាចផ្ដល់ឲ្យលោកមានសុភមង្គលយ៉ាងពិតប្រាកដឬទេលោកចាប់ផ្ដើមកែប្រែចិត្តគំនិតមានថ្ងៃមួយលោកបានជជែកជាមួយលោកអភិបាលអំពីបញ្ហាដែលគាត់បានជួបនៅមន្ទីរពេទ្យពេលនោះលោកអភិបាលមានប្រសាសន៍ថានៅប្រសាទគុំស្រុកស្រែមានភាពក្រីក្រលឹះពីនេះទៅទៀតដូច្នេះហើយខ្ញុំជាអភិបាល សោមចាត់លោកឲ្យទៅព្រះសាគមក្រីក្រនៅជនបទឈ្មោះថា클리처ពេលលោកទៅដល់ទីនោះលោកបានឃើញព្រះសាគមនេះក្រីក្រយ៉ាងខ្លាំងហើយព្រះវិហារក៏បាក់បែកគ្រិស្តបរិស័ទក៏ឃ្លាតឆ្ងាយពីជំនឿពីព្រះសាគមព្រមទាំងលែងចាប់អារម្មណ៍អ្វីទាំងអស់តែបន្តិចម្ដងៗដោយការអានវត្តជាប្រចាំរបស់លោកវ៉ែនសិនការជួសជុលព្រះវិហារដោយខ្លួនឯងផ្ទាល់គ្រិស្តបរិស័ទបានចាប់ផ្ដើមបដូរគំនិត ហើយចាប់ផ្ដើមទទួលការអប់រំជំនឿឡើងវិញលោកក៏បានបង្កើតសាលារៀនសម្រាប់កូនក្មេងផងដែរក្រោយមកលោកអភិបាលបានចាត់ឲ្យលោកវិនសេនទៅជាអ្នកណែនាំផ្លូវវិញ្ញាណរបស់កូនអភិជនម្នាក់ឈ្មោះឌីគុនឌីមុនដំបូងលោកពិបាកចិត្តមិនចង់ទៅចោលព្រះសាស្ត្រគុំក្រៃក្រោននោះទេក៏ប៉ុន្តែលោកចេះតែធ្វើតាមសំណងពោររបស់លោកអភិបាលហើយលោកបានបង្រៀនកូនអភិជននៅទីនោះព្រមទាំងជួយណែនាំផ្លូវជីវិត នឹងផ្លូវវិញ្ញាណរបស់ក្រុមគ្រួសារនេះផងលោកស្រីកុនឌីរំភើបចិត្តយ៉ាងខ្លាំងព្រមទាំងបានបរិច្ចាគទ្រព្យសម្បត្តិមួយចំនួនឲ្យទៅលោកដើម្បីយកទៅជួយអ្នកក្រីក្រនៅតាមភូមិនានាព្រមទាំងប្រកាសដំណឹងល្អអំពីព្រះយេស៊ូលោកបានបង្កើតក្រុមបូជាចារដើម្បីចោះទៅតាមភូមិនានាព្រមទាំងបំរៀនលោកបូជាចារទាំងនោះថ្ងៃមួយពេលធ្វើអាភិបូជាលោកបានសុំឲ្យគ្រីសប្រេសិតជួយដល់អ្នកជងឹបមេញ ក្រោយអភិបូជាមានគ្រិសបរិស័ទជាច្រើនបានជួយឧបត្ថម្ភនិងផ្លាស់ប្តូរវេនគ្នាដើម្បីមើលថែអ្នកជំងឺនោះក្រុមនេះមានឈ្មោះថាក្រុមស្ត្រីនៃមេតាកាណាលោកបានទៅសូសុគតអ្នកតូចនៅលើសំពៅហើយសូមអោយម្ចាស់សំពៅជួយសម្រួលអោយអ្នកតូចទាំងនោះបានរស់នៅសំរម្យថ្ងៃមួយលោកបានជួបនិងអ្នកស្រីលូវីសដឺម៉ារីយ៉ាអ្នកស្រីបានខ្ល้ายជាជំនួយការរបស់លោកវែនសិនយ៉ាងចិតស្និទ្ធក្នុងពេលនោះ ប្រទេសបារាំងឆ្លងកាត់សង្គ្រាមនាំឲ្យឪពុកម្តាយខ្លះបានបោះបង់កូនចៅតាមផ្លូវលោកវិនសិនបានប្រមូលកូនទាំងនោះហើយសុំឲ្យបងស្រីលូវីសជួយមើលថែក្រោយមកលោកបានបង្កាត់ក្រុមនេះដោយដាក់ឈ្មោះថាក្រុមបុត្រ្តីនៃមេត្តាករណាលោកវិនសិនបានមានប្រសាទរំលឹកអំពីព្រះពិតបន្ទੂរបស់ព្រះយេស៊ូវថាគ្រប់ពេលដែលអ្នករាល់គ្នាប្រព្រឹត្តអំពើល្អណាមួយសម្រាប់អ្នកតូចតាចជាងគេបំផុតនោះអ្នករាល់គ្នាប្រព្រឹត្តចំពោះខ្ញុំដែរ នៅក្នុងឆ្នាំ1660ក្នុងវ័យ84ឆ្នាំលោកបានទទួលមរណភាពមុនលោកទទួលមរណភាពលោកបានកាន់ជ័យឆ្កាងនិងថើបដោយចិត្តស្រឡាញ់ជាទីបំផុត